ែបាទនេះបាទខ្ញុំបាទបានដូចត្រឡប់វិញហើយជាមួយនឹងចាប់ទីបាទជាបន្តទៀតបាទបាទយុបាទខ្ញុំបាទលើមួយទៀតបាទតកតងជាមួយនឹងបាទគឺគោលតាក់ចរាចរទៀតហើយបាទបាទគឺឥឡូវនេះគឺយើងសម្រោណាស់បាទគឺម៉ូតូទីជើងបុកគ្នាពេញសង្ហឹងបណ្ដាលមនុស្ស3នាក់រោរបួសស្រាលហើយមានជនបាទឈ្លានអាកាសមួយក្រុមឆក់ទូរស័ព្ទនិងកាបូបលុយបាទគាត់ថាពេលពងអាបួសថាហ្នឹងបាទទៅលួចឆក់ខែទៀតបាទគ្រោះថ្នាក់ចរាចរណ៍មួយគណៈពេលដែរក៏មានជនឆ្លៀតឱកាសមួយក្រុមបាទយកទូរស័ព្ទនិងទាញយកកាបូបលុយរបស់គាត់បាទរបស់គាត់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 9:45 នាទីយប់ថ្ងៃទី11ខែសីហាឆ្នាំ2014ស្ថិតក្នុងបាទស្ថិតនៅតាមបណ្ដោយផ្លូវព្រះមនីវង្សកែងនិងផ្លូវលេខ86ស្ថិតក្នុងសង្កាត់ស្រះចកខណ្ឌនន្ទពេញតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេបានឃើញបាទបុរសម្នាក់ជិះម៉ូតូមួយគ្រឿងម៉ាសង់ការ៉េពណ៌លឿងពាក់ស្លាកលេខក97766បប1ធ្វើដំណើរតាមបណ្ដោយផ្លូវព្រះមរិយវងបាទពីត្បូងទៅជើងជិះម៉ូតូយ៉ាងលឿនខណៈមកដល់ចំណុចកើតហេតុគាត់ក៏បានបត់ឆ្វេងភ្លាមភ្លាមពេលនោះក៏មានម៉ូតូម៉ាក Honda Trim C125 មួយគ្រឿងបាទពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1 CF 5180បាទ5118ជំទោបាទបើកបោដោយបាទប្តីប្រពន្ធមួយគូក្នុងទិសដៅពីជើងទៅត្បូងបុកយ៉ាងពេញដំណឹងបណ្ដាលឲ្យដួលបោកខ្លួនទៅនឹងខ្នល់បាទពេលនោះក៏មានជនជាតិអាកាសបាទប្រហែលជា5នាក់មកលូកយកទូរស័ព្ទអស់មួយគ្រឿងនឹងទាញយកកាបូបលុយបាទរបស់ប្រពន្ធភិក្ខីខាងម៉ូតូ Honda តែมันបានសម្រេចព្រោះមានប្រជាជនមកស្រែកទើបជនឆ្លៀតឱកាសទាំងនោះភ័យហើយរត់គេចខ្លួនបាត់ស្រមោលក្រោយពេលកើតហេតុភិក្ខីទាំងសងខាងធ្វើការសម្របសម្រួលដោយភិក្ខីម៉ូតូសង្ការ៉េធ្វើការសុំទោសដល់ភិក្ខីខាងម៉ូតូ Honda Trim ដើម្បីបញ្ចប់រឿងបាទក៏យើងមើលទៅគឺថាការបើកម៉ូដូចខ្ញុំជម្រាបអញ្ចឹងគឺថាវាមានគ្រោះថ្នាក់នោះមានការបើកម៉ូនោះមានការថាអត់គេហៅថាអត់គោរពច្បាប់ឬក៏ការមិនការអនុគ្រោះឬក៏អត់ធ្មត់ឬក៏មានន័យថាគោរពបើថាអត់ធ្មត់យ៉ាងម៉េចគឺអត់ធ្មត់កុំឲ្យគេថាឆេវឆាវនឹងការបើកម៉ូឬក៏កុំបញ្ញាពេកបាទការបញ្ញាពេកនេះវាគង់តែការបញ្ញាពេកនេះវាគង់ទៅដល់ទេដល់គឺដល់ពេកនឹងតែម្ដងបាទតែបើសិនតែយើងអនុគ្រោះឬក៏អត់ធ្មត់នៃការបើកបោរបស់យើងយើងតាមគេហៅថាតាមសម្របតាមសម្រួលរបស់យើងហ្នឹងគឺមានន័យថាទោះយឺត5នាទីក្តី10នាទីក្តីក៏វាមិនជាបញ្ហាអីដែរព្រោះដោយសារអីដោយសារគង់ក៏យើងទៅដល់ទិសដៅដូចគ្នាទេព្រោះបាទអញ្ចឹងបានន័យថានេះគឺម៉ូតូសង្ការ៉េគាត់បើកលឿនណាស់បញ្ញាប់ណាស់គាត់បញ្ញាប់ទៅហើយដល់បញ្ញាប់ទៅមានអីទៅប៉ះនឹងម៉ូតូគ្នាពីអ្នកប្តីពូនជីកំសានពេលរាត្រីណាហើយប៊ីសនឹងបណ្ដាលឲ្យខាងគ្រោះថ្នាក់ម៉ូតូអសងនោះគឺប៊ីសនឹងអស់ទាំងលុយអស់ទាំង
សំវរៈទៀតនឹងជាទូសັບអីមានតែបន្តិចបន្តិចណាក្រុមជើងខលខួយនឹងវាចង់ទៅឆក់ឱកាសនឹងបាទអញ្ចឹងបានថាសូមឲ្យបងអូនទាំងអស់ដែលធ្វើចរាចរណ៍នៅលើដងផ្លូវទាំងអស់គ្នាបាទសូមឲ្យមានការប្រុងប្រយ័ត្នហើយក៏មានការអនុគ្រោះគ្នាទៅវិញទៅមកហើយខ្ញុំក៏ឃើញដែរបើថាមិនមែនថាយប់អីទេថ្ងៃក៏ដូចគ្នាដែរជាងស្អាតអាផងឆ្លងផ្លូវនោះយើងមកដល់អាផ្លូវយើងទៅដល់ចិត្តនឹងពាក់កណ្ដាលក្នុងខ្នងផ្លូវហ្នឹងណាបាទអ្នកអាអ្នកបើកឡាននេះសុខចិត្តវ៉ាពីមុខយើងទៅចូលដីគេទៀតអញ្ចឹងតែចាយតែមានគ្រោះថ្នាក់បាទខ្ញុំបញ្ញាប់នេះបញ្ញាប់មកគាត់មកទីសោះថាអបអង្គឲ្យគេទៅគ្នាទៅសិនទៅយល់អីបាទអាជិតវ៉ាពីមុខទៀតខ្លាចមិនស្ទះវាជិតដាច់ហើយនឹងដាច់ខ្យល់ហ្នឹងណាពួកហ្នឹងបាទយកបាទហើយនេះក៏ជាករណីមួយដែលតាប៉ិតរឿងនេះមានច្រើនណាស់ដែលបាទគាត់ដួលប្រុសបាទបងប្អូនខ្ញុំបងប្អូនបាទមកដល់ឈប់ឆាប់បាទដល់ពេលបាទធម្មតាគាត់អ្នកខ្លះគាត់ធ្វើចរាចរតាមដងផ្លូវណាគាត់មិនបានតាមអារម្មណ៍ដែរបាទបាទស្រាប់មិនស្ទុះទៅបាត់អស់លីងបាទបាទយកទ្រព្យសម្បត្តិរបស់ខ្សែកខ្សែដៃនាឡិកាអញ្ជើញនាឡិកាបាទយើងកាត់មិនស្ទុះដងមិនតាន់ទៀតកាត់ដៃគ្នាយកសម្បត្តិបាទថាទៅដាច់មិនយកទៅដាច់ដៃបាទនេះយើងជនអស់នេះបាទគឺបាទគេគិតទៅថាមិនគួរឲ្យមានបាទមិនគួរឲ្យចង់ឃើញតែម្ដងបាទឃើញគេគ្រោះថ្នាក់ឃើញគេអីចឹងមិនជួយអណិតជួយបាទសង្គ្រោះអីបាទគាត់សង្គ្រោះទ្រព្យសម្បត្តិរក្សាទ្រព្យសម្បត្តិគេទុកបាទមើលគាត់ជួយទៅគាត់ជួយយើងទ្រព្យសម្បត្តិគេមកទុកបាទហ្នឹងហើយតែជួយតែអញ្ចឹងគង់ឯណាមួយជួបហើយបាទឥឡូវនេះគឺបាទបាទខ្ញុំមិនថាសូមជម្រាបទៅបងប្អូនទស្សនិកជនដែរថាសូមប្រយ័ត្នប្រយែងដែរពេលយើងគ្រោះស្រាក់ចរាចរសូមពិនិត្យមើលជនទី3ណាបាទជនទី3នៅពេលដែលគាត់មកដល់ឃើញដូចស្និទ្ធស្នាលខ្លាំងណាស់នឹងអីនឹងគឺថាសូមឲ្យបងអូនសាធារណៈដែលបានធ្វើដំណើរតាមផ្លូវសាធារណៈឃើញអញ្ចឹងអីគួរតែកាក់ឬក៏ផ្អាក់គាត់ទុកនៅនឹងសិននៅកុំឲ្យគាត់ទៅណាព្រោះជាការអ្នកដែលគាត់ថាបងអូនខ្ញុំទេសាច់ញាតិខ្ញុំទេណាបាទនឹងប្រយ័ត្នប្រយែងបន្តិចបាទជាការគ្នារងគ្រោះនឹងអស់គ្រោះថ្នាក់ហើយទៅជាអស់ទ្រព្យសម្បត្តិលីងពីខ្លួនទៀតបាទនេះយើងត្រូវការប្រុងប្រយ័ត្នមែនទេហើយសូមឲ្យបងអូនដែលធ្វើដំណើរតាមផ្លូវនឹងថាសាធារណៈនឹងសូមមេត្តាប្រុងប្រយ័ត្នផងអាការប្រញាប់ការលឿនការអីនឹងវាមិនមែនជារឿងល្អទេណាស់ជាការយើងប្រញាប់ពេកគឺវាមិនមែនទៅដល់ទីដៅដែរអាការប្រញាប់ពេកនេះក៏អាចបញ្ជូនយើងទៅតែម្ដងក៏មានដែរបាទអញ្ចឹងគាត់ថាសូមឲ្យបងប្អូនទាំងអស់មេត្តាធ្វើដំណើរតាមផ្លូវសូមមេត្តាគ្រប់ច្បាប់ចរាចរណ៍យកច្បាប់ចរាចរណ៍ជាគោលហើយដល់ភ្លើង stop ភ្លើងអីនឹងគាត់ថាសូមមើលភ្លើងនឹងជាគោលផងកុំឲ្យក្ហមទៅអីលឿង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 លឿនលឿងលឿនបាទក្ហមប្រញាប់ណាបាទបាទកុំអោយដល់ថ្នាក់ហ្នឹងអីបាទបាទនេះគឺជាព័ត៌មានមួយដែលសូមជម្រាបទៅបងប្អូនទស្សនិកជនថាការគ្រោះថ្នាក់ចរាចរណ៍នេះគឺគ្រោះថ្នាក់ចរាចរណ៍ដោយថាការប្រញាប់ពេកបើកលឿនពេកហើយពេលនោះដែរក៏មានក្រុមជនខិលខូចមកក្រុមក៏ចង់ឆក់ឱកាសដើម្បីថាដើម្បីកេងប្រវ័ញ្ចយកទ្រព្យសម្បត្តិដល់ជនរងគ្រោះបន្តែសំឡេងល្អដោយសារតែបងប្អូនសាធារណៈយើងបងប្អូនជាប្រជាជនដែលធ្វើតាមផ្លូវសាធារណៈដែរបានឃើញថាគាត់មនុស្សទាំង3នេះទៅដល់មនុស្សទាំងប្រមាណនេះគឺជនខិលខូចបាទ5នាក់ហ្នឹងជាជនខិលខូចគាត់ក៏បាននេះទៅក៏ពួកហ្នឹងក៏ដាក់មេប្រជបាត់ទៅហើយក៏អ្នកគ្រូសាស្ត្រទាំង2ក៏សម្របសម្រួលគ្នាទៅក៏បានឲ្យទៅដូចថាបានបែងចែកផ្លូវនេះទៅទៀតរៀងខ្លួនវិញទៅបាទនេះគឺជាពលមានមួយដែលកាត់ឡើងពីយុគមិញនេះបាទអញ្ចឹងសូមបន្តទៀតលោកចន្ទរាបាទ